កត្រឹមម៉ោង8ព្រឹកថ្ងៃសុក្រទី5ខែមីនាឆ្នាំ2021ចំនួនអ្នកឆ្លងជំងឺ COVID-19 នៅទូទាំងពិភពលោកបានកើនឡើងដល់116,208,090នាក់ក្នុងនោះអ្នកស្លាប់មានចំនួន2,058,800នាក់និងជាសះស្បើយឡើងវិញចំនួន91,878,324នាក់យោងតាមទិន្នន័យពីគេហទំព័រអន្តរជាតិ World Meter បានបង្ហាញថាការរីករាលដាលនៃជំងឺ COVID-19 នៅតែមានសភាពស្រួចស្រាវចំនួនអ្នកឆ្លងនិងស្លាប់ថ្មីនៅតែមានចំនួនច្រើនសហរដ្ឋអាមេរិកនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារជំងឺ COVID-19 ច្រើនជាងគេសហរដ្ឋអាមេរិកមានអ្នកឆ្លងជំងឺ COVID-19 ចំនួន 29,526,086 នាក់ស្លាប់ចំនួន 53,636 នាក់និងជាសះស្បើយឡើងវិញចំនួន 20,093,442 នាក់ដោយឡែកប្រទេសដែលឈរនៅចំណាត់ថ្នាក់ទី2នៃតារាងស្ថិតិនៃអ្នកឆ្លងជំងឺ COVID-19 គឺប្រទេសឥណ្ឌាមានអ្នកឆ្លង COVID-19 ចំនួន 11,173,572 នាក់ស្លាប់ចំនួន 157,584 នាក់និងជាសះស្បើយចំនួន 10,837,821 នាក់ប្រទេសឈរនៅចំណាត់ថ្នាក់ទី3គឺប្រទេសប្រេស៊ីលមានអ្នកឆ្លង COVID-19 ចំនួន 10,796,506 នាក់ស្លាប់ចំនួន 26,1188 នាក់និងជាសះស្បើយចំនួន 9,63,720 នាក់